ាទដល់ទីតាំងកើតហេតុទៅតាមបណ្ដោយផ្លូវជាតិលេខ4តែម្ដងបាទទល់មុខនឹងបរិយញូថោនប្រិមិត្តទស្សនិកជនណាបាទបាទប៉ះជាមួយនឹងម៉ូតូពីត1គ្រឿងទៀតបាទតែធ្វើតំដៅយើងអត់ទាន់ដឹងថាគាត់ទៅណាត្រាប់ពីប្រជាជនមួយអូពួកមានបឋមយើងទទួលបានសង្ស័យតែគាត់ធ្វើតំណើបាញ់ច្រាស់ទឹះគ្នាតាក់ដៃចង្កូតបាទបណ្ដាលបុកជាមួយនឹងម៉ូតូពីត1គ្រឿងនេះបាទគឺខ្ទេចអស់តែម្ដងព្រមយើងបាទខ្ទេចទីទាំងសងខាងតែម្ដងតែមានស្លាកលេខបាទម៉ូតូពីតពណ៌ខ្មៅលីសតែមានស្លាកលេខខ្ញុំពេញ1 IB 9584បាទអូបាទបាទគាត់ធ្វើថាម៉ូតូសំក៏ធ្វើតែពីខាងណាមកវិញអូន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 សំពងមានទឹកម៉ូតូសំក៏អញ្ចឹងហ៎បាទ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 ព្រិមិតកាទូសិកជនបាទយើងឃើញហើយឥឡូវនេះកំពុងតែបកកមានការភាកអើនៅទីតាំងកើតហេតុនេះតែម្ដងម៉ូតូសំហើយនឹងម៉ូតូប៊ីតបាទប្រលះគ្នាយ៉ាងពេញទំហឹងមានរងមានរងបួនម៉ានដែរមួយចឹងម៉ូតូក៏មកជំនិតបន្តជំនិតណាបាទអរនេះសកាត់បន្ទប់កាត់បន្ទប់ក៏ចောင်းចៅ3បាទបាទព្រិមិតទោះសម្ដេចជនបាទឥឡូវនេះម៉ូតូទាំងពីរគ្រឿងនេះនៅកន្លែងកើតហេតុនៅឡើយទេដោយសារតែសមាជិកយើងកុំឲ្យមានការកកស្ទះណាបាទគាត់ធ្វើការបាញ់ឆ្នាំប្រហមចរាចរណ៍ផ្លូវហើយក៏អូម៉ូតូទាំងសងខាងយកមកដាក់នៅចិញ្ចាំផ្លូវដើម្បីកុំឲ្យមានការកកស្ទះចរាចរណ៍បាទសូមបញ្ជាក់ថានៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ម៉ូតូពីរគ្រឿងពលះគ្នាយ៉ាងពេញមហឹកនេះបាត់តើមានអ្នករងរបួសធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ទៅហើយអាប៊ីតអាប៊ីតអាប៊ីតរបស់គាត់ក៏ស្អីប្រុសអូក៏ជិះណៃណោះព្រិមិតទោះសិកជនព័ត៌មានបឋមយើងទទួលបានពីបងប្អូនអ្នកសាព័ត៌មានតែគាត់មកដល់មុនណាបាទម៉ូតូប៊ីតនេះគឺគាត់ជាបរោះតែគាត់ទៅជិះម៉ូតូប៊ីតម្នាក់ឯងបាទរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ទៅហើយឯម៉ូតូសងនេះក៏គាត់ធ្វើដំណើរម្នាក់ឯងដែរបាទក្នុងទិសដៅបញ្ច្រាស់ទិសគ្នាកាក់ដៃចង្កូតបណ្ដាលដួលបាទប្រលះគ្នាយ៉ាងពេញទំហឹងតែម្ដងនៅតាមបណ្ដោយផ្លូវជាតិលេខ4បាទស្ថិតនៅក្នុងទឹកដីសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលបង្កមានការភ្ជាប់អល់នេះរងាថ្ងៃទី20ខែសីហាឆ្នាំ2024នេះបាទហើយម៉ូតូសងនេះបាទគឺខ្ទេចខ្ទីអស់តែម្ដងបាទវិជបាទកង់មុខងងមុខនេះខ្ទេចខ្ទីអស់តែម្ដងបាទហើយបាទកកក៏វាខ្ទេចខ្ទីម៉ូតូបាទហើយខ្នងមុខនេះបាទបាទក៏ពត់ខ្ទេចខ្ទីអស់ហើយបាទដាច់កាន់ដាច់ឯខ្ទេចខ្ទីអស់ហើយបាទអូសូមទួតទីខាងបងប្រុសជាម្ចាស់ប្រទូសងមកតើអូគាត់មកតាឯងហ្នឹងឯងអូបងប្រុសសូមសួរបន្តិចមុនដំបូងឡើយបងប្រុសធ្វើដំណើរពីខាងណាមកវិញបាទបាទបាទសូមប្រាប់ព័ត៌មានទេអូនធ្វើដំណើរពីណាមកវិញខ្ញុំចេញកន្លែងធ្វើការមកខាងកបរៃនេះមកឡានគេចេញមកជិះឆ្លងជិះទូទៅអូឆ្លងមកយកប៉ុន្តែឆ្លងផ្លូវណោះបាទឆ្លងស្របមួយគេមួយឯងមួយឡានអីគេតែគាត់ជិះពីខាងនោះមកគាត់លឿនអូគាត់លឿនឡានគេឆ្លងម៉ូតូឆ្លងមួយឆ្លងមួយគេដែរទេប៉ុន្តែដល់ពេលគាត់កែវគេមកគាត់ប៉ះខាងកែវគេមកពេកទៅគេមកចាំខ្ញុំមកបាទអូបាននេះថាម៉ូតូប៊ីតនេះគាត់ធ្វើដំណើរពីលេចមកកើតបាយបងប្រុសឆ្លងបត់ឡើងបុកឡើងវិលក្រោយវិញបាទបាទហើយបងប្រុសអត់មានអត់មានរបួយណោះមានរបួយជាយឺតតែឆ្លងអូខូចខាតតែម៉ូតូទេចាំម៉ូតូប៊ីតទៅបងស្រីទៅរបួយមកប្រុសបងប្រុសអូអាយុប៉ុន្មានបងអាយុ14 15អូក្មេងដៃបងដៃអូលឿ
រងរបួសធ្ងន់ណាស់ទៅជើងមកជើងទៅតាមមកមិនជើងឈាមដែរហ្នឹងថាសម្រាប់ការយើងអាចទៅបានបាទបាទបាទពេលខាងណាយើងទៅបងខាងបាទគាត់ដែរបាទបាទបាទអរគុណបងប្រុសតែបានឆ្លាប់ពួកអត់មានបឋមខ្លះខ្លះអរគុណនូនបាទព្រឹត្តិការណ៍ទោសសន្តិជនបាទយើងបានជួយពួកមានខ្លះខ្លះហើយគឺបងប្រុសពាក់អាវពណ៌ខ្មៅនេះគាត់ធ្វើដំណើរចេញពីកន្លែងរោងចក្របាទធ្វើដំណើរគាត់ឆ្លងផ្លូវជាតិលេខ4ប៉ុន្តែអ្វីដែលសំខាន់យោងតាមសន្តិគាត់គាត់ថាឆ្លងផ្លូវផុតហើយប៉ុន្តែម៉ូតូបងប្រុសដែលមានអាយុប្រហែលជា15 16ឆ្នាំទេគាត់ជិះក្នុងទិសដៅពីលិចទៅកើតតាមបណ្ដោយផ្លូវជាតិលេខ4នេះបាទឮទោថាគាត់ថាលឿនណាស់នេះយោងតាមសន្តិបងប្រុសជាម្ចាស់ម៉ូតូសង់ដែលពាក់អាវយឺតពណ៌ខ្មៅវិញណាលឿនកិច្ចពីរថយន្តគេឲ្យមកប៉ះជាមួយនឹងម៉ូតូគាត់ឆ្លងជិតផុតទៅហើយបាក់បាក់បណ្ដាលឲ្យគាត់ខូចខាតតែម៉ូតូទេបាទធ្ងន់ធ្ងរឯម្ចាស់ម៉ូតូសង់ទុន23ពណ៌ពាក់អាវពណ៌ខ្មៅនេះគាត់អត់មានរងរបួសទេខូចខាតតែម៉ូតូឯម៉ូតូប៊ីតរងការខូចខាតធ្ងន់ធ្ងរទាំងសងខាងឯម្ចាស់ម៉ូតូប៊ីតនោះដែលមានវ័យប្រហែលជា15 16ឆ្នាំនោះរងរបួសធ្ងន់របានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ទៅហើយដែលទីតាំងកើតហេតុនៅតាមបណ្ដោយផ្លូវជាតិលេខ4បាត់សង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលបង្កមានការភ្ញាក់ផ្អើលនាល្ងាចថ្ងៃទី20ខែសីហាឆ្នាំ2024នេះប្រិមត្តអ្នកទស្សនាសកម្មជនណាបាទបាទយើងសូមបង្ហាញស្លាកលេខម៉ូតូប៊ីតម្ដងទៀតបាទប្រិមត្តយើងបាទស្លាកលេខម៉ូតូប៊ីតនេះគឺមានស្លាកលេខបាទភ្នំពេញបាទភ្នំពេញ1IB9584បាទបាទម៉ូតូប៊ីតខ្មៅពណ៌ខ្មៅវាសនេះប្រិមត្តអ្នកទស្សនាសកម្មជនណាបាទបាទយើងទៅមើលស្ថានភាពម៉ូតូគាត់បាទគឺខូចខាតបាក់បាំងនឹងចង្គៀងគឺខ្ទេចខ្ទីអស់តែម្ដងសម្រាប់ម៉ូតូប៊ីតនេះណាប្រិមត្តអ្នកទស្សនាសកម្មជនឯម្ចាស់ម៉ូតូប៊ីតនេះក៏រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបើយើងឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍បាទកើតមានជារៀងរាល់ថ្ងៃបាទពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងហើយរាល់ការបើកបររបស់បងប្អូនប្រិមត្តរាល់ការធ្វើដំណើរតាមផ្លូវសាធារណៈក៏មិនថាបើកបរចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាណាបាទនេះម៉ូតូគាត់នេះគឺអស់តែម្ដងបាទនិយាយរួមម៉ូតូទាំងសងខាងបាទខូចខាតទាំងសងខាងធ្ងន់ធ្ងរតែម្ដងណាតែគាត់នៅរោគរបួសធ្ងន់តែម្ចាស់ម៉ូតូប៊ីតនេះទេរោគរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ទៅហើយបាទសូមជួយស្គាល់ទាំងអស់គ្នាប្រិមត្តទស្សនិកជនក្នុងការជួយបច្ច័យរំលែកក៏ដូចជាប្រិមត្តរបស់ស្ថានីយ៍វិទ្យុ FM 87.7 MHz ដែលក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងកាលថាទៅតាមបណ្ដោយផ្លូវជាតិលេខ4នៅក្នុងក្តីអចារ្យចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទនៅមុខបរិយាញូថោនជាប់នៅផ្លូវរថភ្លើងផ្លូវជាតិលេខ4នេះតែម្ដងបាទឥឡូវនេះចំពោះដំណោះស្រាយនោះយើងអត់តាន់ដឹងនៅឡើយទេបាទយើងទុកទួលនីតិឲ្យខាងសមត្ថកិច្ចឲ្យខាងជំនាញគាត់ធ្វើការតម្រោះតម្រួលភាគីទាំងសងខាងបើតម្រោះតម្រួលមិនត្រូវគ្នាយ៉ាងម៉េចយ៉ាងម៉ានោះបាទខាងបាទចរាចរជំនាញចរាចរខណ្ឌនោះអាចនឹងយកបាទវត្ថុតាំងទាំង2គ្រឿងបាទទៅរក្សាទុកដើម្បីរងចាំដោះស្រាយគ្នានៅពេលក្រោយឬក៏យ៉ាងម៉េចយ៉ាងម៉ាទេទៅតាមជំនាញរបស់គាត់ណាបាទក្រុមការងារយើងខ្ញុំព័ត៌មានបានត្រឹមតែមកធ្វើការផ្សព្វផ្សាយនឹងជូនដំណឹងទៅដល់បងប្អូនប្រជាពលរដ្ឋយើងតែប៉ុណ្ណោះបាទចំពោះមូលហេតុនៃការដោះស្រាយគ្នាឬចោទចារគ្នាយ៉ាងម៉េចយ៉ាងម៉ានោះបាទយើងទុកទួលនីតិឲ្យខាងសមត្ថកិច្ចជំនាញគាត់ធ្វើការទៅតាមជំនាញរបស់លោកកញ្ចោះបាទយើងឃើញហើយម៉ូតូសង់នេះតិចមកបាក់ចោលចំពោះបាក់តិចទីអស់ប្រិមត្តយើងបាទបាក់កង់មុខគឺខ្ទេចទាំងស្រុងបាក់ចំពោះក៏បាក់អីក៏បាក់តែម្ចាស់អត់មានរងរបួសទេប្រិមត្តយើងបែរឯម្ចាស់ម៉ូតូប៊ីតនោះម៉ូតូក៏ខ្ទេចឯម្ចាស់ក៏រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ទៅហើយ
ថ្លែងតំណងអរគុណទៅដល់ប្រិមត្តទស្សនិកជនដែលតែងតែចំណាយពេលវេលាក្នុងការតាមដាននៅរាល់ការផ្សាយរបស់អង្គភាពសារព័ត៌មាន C News Live 24ម៉ោងបាទរាល់កំហុសខុសឆ្គងកើតឡើងដោយអចេតនាណាមួយក្នុងការផ្សាយផ្ទាល់ក៏សូមមេត្តាខន្តីអភ័យទោសនៅពេលពេចលើលោកពុទ្ធទៀតត្រង់ណាក្នុងសំរុំនោះក៏សូមមេត្តាខន្តីអភ័យទោសផងដែរសម្រាប់ពេលនេះវត្តមានខ្ញុំបាទតាគឹមពុនច័ន្ទក៏សូមមកធ្វើការបញ្ចប់ការឡាយត្រឹមតែត្រឹមនេះសូមអរគុណនិងសូមគោរពលា